រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹង Admin Sky យកសង្ហាកែថ្ងៃនេះ Admin មកសម្រាប់ភាពបញ្ចប់នៃរឿងភាគរបស់យើងដែលរឿងហ្នឹងគឺជាមានចប់ទៅអ្នកទាំងអស់គ្នាហើយមុននឹងចូលដល់សាច់រឿង Admin សូមឲ្យអ្នកទាំងអស់គ្នាជួយចុច like subscribe ទៅនឹងសញ្ញារូបកណ្ដឹង Admin ម្នាក់មួយផងណាដើម្បីតាមទាន់ពេលវេលាដែល Admin ជិញរឿងតោះយើងកុំឲ្យខាតពេលយូរចូលដល់សាច់រឿងតែម្ដងទៅណា អូដែលនៅចុងសេរឿងភាគមុនគឺយើងឃើញថាម៉ាក់របស់តួស្រីគឺទទួលស្គាល់តួប្រុសយើងហើយហើយនិយាយទៅគឺគាត់ចូលចិត្តតួប្រុសយើងតែម្ដងហើយចឹងហើយអត់មានអីត្រូវខ្លាចអីទេត្រូវអត់ព្រោះថាគេមានស្នេហា public មួយហើយអូយឆ្នេះហាបន្ទាប់ពីនោះតួប្រុសរបស់យើងក៏ត្រឡប់មកវិញហើយហើយតួស្រី ក៏បានមកជួយដំណើរតួប្រុសយើងផងដែរអូស្រីក៏សួរទៅកាន់តួប្រុសដែលថាតើបងញ៉ាំអីឆ្អែតនៅត្រូវការញ៉ាំអីទៀតអត់ក៏ប៉ុន្តែតួប្រុសក៏បាននិយាយថាគឺបងអត់ត្រូវការញ៉ាំអីទៀតទេបងគ្រាន់តែទៅទីហ្នឹង3ថ្ងៃតាអូស្រីរបស់យើងក៏បាននិយាយថាតើពេលនេះបងត្រូវចាក់ចេញពីអូនម្ដងទៀតហើយតើពេលណាយើងអាចនៅចូលរួមពិធីបុណ្យជាមួយនឹងគ្នាទៀតតែតួប្រុសយើងក៏បាននិយាយទៅដែលថាគឺសាស្ត្រាចារ្យយាគឺមានកម្មវិធីថ្មីហើយណាមួយបងក៏ត្រូវទៅការពារមើលថែក្រុមហ៊ុនរបស់ប៉ាបងផងដែរដូច្នេះហើយអូនកុំភ្លេចថែខ្លួនផងណាអេអ្វីដែលសំខាន់ហើយនិយាយមកជុំឯងងំយកដៃទៅបិចថ្ពាល់កូនស្រីគេទៀតខូចហ្មងកូនប្រុសយើងហើយតួប្រុសរបស់យើងក៏បាននិយាយទៅដែរថាOK ប៉ុណ្ណឹងបានហើយអូនត្រឡប់ទៅផ្ទះវិញចុះប៉ាម៉ាក់របស់អូនប្រកាសជាបារម្ភពីអូនហើយតែតួស្រីរបស់យើងក៏បាននិយាយថាអត់ទេគឺអូនចង់ទៅជាមួយនឹងបងតែតួប្រុសរបស់យើងក៏បាននិយាយទៅដែរថាបើសិនជាអូនទៅគឺវាពិបាកសម្រាប់បងក្នុងការធ្វើការ ដូច្នេះតួស្រីក៏បាននិយាយទៅដែរថាតែមុនដំបងទៅបងអបអូនបន្តិចសិនមកហើយតួប្រុសរបស់យើងក៏បានអបតួស្រីទៅតែតួប្រុសក៏បាននិយាយថាមិនយូរទេបន្តិចទៀតពួកយើងនឹងបានជួបគ្នាវិញហើយតែតួស្រីយើងក៏បាននិយាយទៅដែរថាអត់ទេអបតិចទៀតហើយពួកគេក៏នៅអបគ្នានៅនឹងទៅនៅក្រៅវាជាខ្មាស់គេទេហើយតួប្រុសតួស្រីយើងយ៉ាប់អា និយាយពីថាតាមវិគេត្រូវគ្នាវិញគឺ sweet រហូតហ្មងដូច្នេះអ្នកដឹកនាំរឿងគឺខ្លាចយើងលើសជាតិស្ករគេក៏បាននាំយើងទៅមើលមេឃមើលផ្កាយម្ដងវិញហើយបន្ទាប់ហើយបន្ទាប់ពីនោះតួប្រុសរបស់យើងក៏បានមកលេងបានដើរទៅចូលមើលតួសួរសុខទុក្ខទៅកាន់ប៉ារបស់គេដែលប៉ារបស់គេក៏បាននិយាយទៅកាន់តួប្រុសដែលថាពេលនេះអតីតកាលរបស់យើង យើងនៅចាំបានកាលយើងឯងនៅពីក្មេងហ៎ដែលពួកគេក៏បាននិយាយពីរឿងអតីតកាលរបស់ពួកគេទៅហើយតួប្រុសយើងក៏បាននិយាយអួតខ្លួនឯងដែរដែលថានៅពេលហ្នឹងណាគ្រូរបស់គេក៏បានសរសើរគេអំពីស្នាដៃច្នៃប្រឌិតរបស់គេដូច្នេះហើយតែបែរជាត្រឡប់មកផ្ទះវិញហ្នឹងណាគឺប៉ារបស់គេបែរជាជេរគេទៅវិញហើយប៉ាគេលើចឹងអូគេក៏បាននិយាយទៅដែលថាការពិតទៅគឺយើងមិនសូវបានត្រឡប់មកផ្ទះនោះទេក៏ប៉ុន្តែយើងនៅតែបន្សល់ទុកនូវអនុស្សាវរីយ៍មិនល្អជាមួយនឹងឯង តួប្រុសយើងក៏បាននិយាយទៅដែលថាការពិតទៅការនៅពីក្មេងខ្ញុំក៏មានអារម្មណ៍ថាខ្ញុំជាណាជាមួយនឹងទីទីផងដែរហើយអ្វីទាំងអស់ដែលទីទីបានធ្វើគឺគេតែងតែមានប៉ារបស់គេនៅក្បែរគេហើយនៅចាំលើកទឹកចិត្តគេនៅគ្រប់គ្រងគេជានិច្ចក៏ប៉ុន្តែខ្ញុំវិញកាលពីតូចគឺប៉ាតែងតែតឹងរឹងជាមួយនឹងខ្ញុំហើយប៉ាគឺតែងតែបង្រៀនឲ្យខ្ញុំទទួលខុសត្រូវនៅអ្វីដែលខ្លួនបានធ្វើតែប៉ាកូនគេទាំងពីរណាក៏នៅរំលងអនុស្សាវរីយ៍ជាមួយនឹងគ្នាទៅដែលការពិតទៅគឺប៉ារបស់តួប្រុសគឺអត់សូវនៅជាតួប្រុសឯអ្នកទាំងអស់គ្នាព្រោះគាត់រវល់តែតួប្រុសរបស់យើងគឺអត់ដែលទទួលភាពកក់ក្ដៅអំពីប៉ារបស់គាត់ទេរៀងមើលទៅតួប្រុសយើងរៀង sad ដែរយ៉ាងណាថាបទពិសោធន៍ជីវិតរបស់គាត់គឺ sad ខ្លាំងណាស់ដែរតែគាត់ខ្ញុំសូមសរសើរជីវិតរបស់គាត់គាត់អាចតស៊ូហើយគាត់រៀនបកកែទៅអ្នកនរគ្នា អូរយៈពេលប្រហែលថ្ងៃមកតួស្រីរបស់យើងគឺកំពុងតែកាន់មើលទូរស័ព្ទហើយដែលគិតថាតួប្រុសយើង chat មកដែលពេលហ្នឹងដែរក៏តួប្រុសយើងគឺ chat មកមែនដែលហៅតួស្រីរបស់យើងហ្នឹងគឺតែជួយគេមួយផ្លែដែលមកណាតែតួស្រីយើងព្រោះគេកំពុងតែនឹកតួប្រុសផងឥឡូវមកចោលគេរៀនឯណាដែលធ្វើហ្នឹងវិញអូគឺគេដើរមកក៏ឃើញថាតួប្រុសយើងគឺកំពុងតែដើរជាមួយនឹងនារីម្នាក់ដែលធ្វើឲ្យតួស្រីយើងគឺមានអារម្មណ៍ថាប្រច័នណាស់អ្នកនរគ្នាហើយនេះក៏បានតាំងអារម្មណ៍ហើយក៏ដើរចូលទៅរកតួប្រុសយើងដែលគេដើរចូលទៅហ្នឹងអ្នកនរគ្នាហ្នឹងមែនគឺគេរត់ទៅអោបដៃតួប្រុសយើងតែម្ដងហើយសួរថាតើបងនឹកអូនអត់ដែលតួប្រុសយើងឃើញអញ្ចឹងរៀងសង្ហាដែរគេក៏បាននិយាយថាអឺទំជួបគ្នាមិនសមមីងសោះហើយតួស្រីក៏បាននិយាយថាការពិតទៅបងគួរតែនឹកអូននៅថ្ងៃនេះហើយអាចាម៉ាក់នេះក៏ឃើញចឹងគាត់ក៏បាននិយាយថាចឹងខ្ញុំទៅសិនណាគាត់ខ្លាចធ្វើជាចឹងទាំងក៏ពីនេះហ្នឹងហើយតួស្រីយើងគាត់គេទៅភ្លាមបាត់គេក៏ធ្វើមុខសែបធ្វើដូចវិចានគេចឹងហើយតួប្រុសក៏សួរថាតើមានរឿងអីមែនហើយតួស្រីយើងគឺមានអារម្មណ៍ថាគេវិចានឃើញតួប្រុសយើងនៅចិត្តនៅស្រីផ្សេងហ៎តែពួកគេក៏បានសម្របសម្រួលគ្នានៅទីហ្នឹងទៅហើយតួប្រុសយើងក៏បាននិយាយទៅដែលថាគឺគេគឺស្រឡាញ់ទៅតួស្រីយើងតែម្នាក់ឯងអូយអូយមកវិញទៀតគឺអាចារ្យមួយហ្នឹងគឺ គឺជាគ្រូរបស់តួប្រុសយើងតែតួស្រីយើងគឺចេះតែមានតែម្ដងតពីសម្រាប់សម្រួលគ្នាអស់រយៈពេលយ៉ាងយូរណាតួប្រុសយើងក៏បាននិយាយថែមទៀតទៅដែលថាគឺបងស្លាញ់តែអូនទេហើយតួប្រុសរបស់យើងក៏យកដៃទៅចាប់របស់តួស្រីហើយធ្វើឲ្យតួស្រីរបស់យើងក៏រៀងអស់តិចដែរហើយបន្ទាប់មកតួស្រីនិងតួប្រុសរបស់យើងក៏បានអោគ្នានៅកណ្ដាលវងគេទាំងទៅដែលតួប្រុសរបស់យើងគឺត្រូវគ្នាវិញហើយអ្នកនរគ្នាហើយពួកគេក៏បានដើរចេញទៅបន្ទាប់ពីនោះពួកគេក៏បានបន្ទាប់ពី sweet ហើយអស់ហ្នឹងហើយពួកគេក៏ដល់ពេលយកបាយហើយពួកគេក៏បាននាំគ្នាត្រឡប់មកកន្លែងរស់នៅរបស់គេវិញហើយដែលមកដល់ហ្នឹងគឺតួស្រីរបស់យើងហ្នឹងក៏បានអត់អស់អាឡ័យពីតួប្រុសយើងទេទាំងអស់គ្នាហើយគេក៏ទាមទារការអោបពីតួប្រុសយើងទៀតហើយដូច្នេះតួប្រុសរបស់យើងក៏បានអោបតួស្រីទៅហើយគេក៏ឲ្យតួស្រីហ្នឹងគឺចូលទៅក្នុងទៅតែអ្នកទាំងអស់គ្នាដឹងមិនអត់តួស្រីរបស់យើងក៏បានដើរទៅតែដើរទៅដល់គឺរុញទ្វារទៅអ្នកទាំងអស់គ្នាគឺជាប់សោអីហ្នឹងដូច្នេះតួស្រីរបស់យើងគឺអាចចូលបានទេតែគឺមានវិធីមួយដែលឲ្យតួស្រីយើងគឺអត់នៅខាងក្រៅព្រោះថាតួប្រុសរបស់យើងក៏នាំតួស្រីយើងគឺទៅនៅក្នុងផ្ទះរបស់គេតែតើណាគឺតួស្រីដេកផ្សេងហើយតួប្រុសដេកផ្សេងតែពេលហ្នឹងណាតួស្រីរបស់យើងបាននិយាយថាបងពួកខ្ញុំដេកអត់លក់ឯងហើយតួស្រីរបស់យើងក៏បានហើយតួប្រុសហ្នឹងគឺទៅគេជាមួយនឹងគេតែដេកលើគ្រែមួយគ្នាតែតួប្រុសយើងលើហើយគេរៀងភ័យដែរគេក៏បានផឹកទឹកហើយគេក៏បានឡើងទៅលើគ្រែហ្នឹងទៅដែលឡើងទៅហ្នឹងគេមាននៅឈ្ងៀមតែតួស្រីរបស់យើងក៏បានចាប់ដៃតួប្រុសតែដេកបានតែទេដល់ហើយដឹងមែនតួស្រីរបស់យើងថាមិនក៏បេះដូងរបស់បងខ្លួនខ្ញុំម៉េចហើយគេក៏បានយកដៃទៅស្ទាបបេះដូងឲ្យតួប្រុសដែលធ្វើឲ្យតួប្រុសយើងក៏រៀងអៀនដែរបន្ទាប់មកពួកគេក៏បានដេកលក់អស់ទៅក៏ប៉ុន្តែកន្លងទៅមិនយូរប្រហែលគ្រួសាររបស់តួប្រុសគឺចាប់ផ្ដើមញ៉ៃញ៉ៃដែលគ្រួសាររបស់គេគឺកាន់តែមានរឿងច្រើនចូលមកក្នុងគ្រួសាររបស់គេហើយហ្នឹងណាបងប្អូនគ្នាជីវិតរស់នៅគឺវាមានសុបាយមានទុក្ខចឹងហើយចឹងហើយយើងគួរតែគ្រប់គ្រងវាឲ្យបានល្អ Yes តទៅពីថ្ងៃនោះគឺកូនកូនរបស់យើងក៏បានណាត់ជួបជាមួយនឹងតួស្រីយើងហើយដែលពួកគេគឺមកនិយាយគ្នាឲ្យដាច់ស្រឡះតែម្ដងទៅហើយពួកគេក៏បានរំលឹកអនុស្សាវរីយ៍ល្អៗជាមួយគ្នាកាលពីគេរៀននៅអនុវិទ្យាល័យឲ្យដែរការរៀននៅអនុវិទ្យាល័យរបស់គេហ្នឹងគឺមានអនុស្សាវរីយ៍ល្អៗជាច្រើនខ្លាំងមែនតើដែលគឺឲ្យពួកគេគឺមិនអាចបំភ្លេចបាននោះទេដែលបន្ទាប់ពីនេះតួស្រីរបស់យើងក៏បានទៅជួបជាមួយនឹងតួប្រុសយើងទៀតហើយដែលមកនោះគឺ sweet ទៀតហើយអ្នកទាំងអស់គ្នាគូស្នេហ៍គេហ្នឹងគឺមកថតរូបទុកអីណាទៅអនុស្សាវរីយ៍ដែរហើយកន្លងទៅមិនយូរប្រហែលណាគ្រួសាររបស់តួប្រុសនៅពេលនេះគឺគេកំពុងតែរើឲ្យបានត្រឡប់មករស់នៅជិតផ្ទះតួស្រីយើងវិញហើយដែលប៉ារបស់តួប្រុសនៅពេលនេះគឺគាត់បានធូរហើយដោយពេលហ្នឹងដែរតួស្រីរបស់យើងគឺនៅខាងលើគេក៏បាន hello មកកាន់តួប្រុសដែលសកម្មភាពហ្នឹងគឺហាក់បីដូចជាការដែលតួស្រីមករើនៅតំបន់ដែលតួប្រុសយើងគឺនៅខាងលើហ្នឹងអញ្ចឹងតែធ្វើឲ្យពួកគេក៏នឹកដល់អនុស្សាវរីយ៍ពីមុនទៀតហើយហើយតួស្រីរបស់យើងក៏បានស្រែកទៅថាតើបងត្រូវការខ្ញុំជួយអត់ហើយតួប្រុសរបស់យើងក៏បានលើកដៃសញ្ញាថា OK តែបន្ទាប់មកពួកគេក៏បានលើករើអីវ៉ាន់ហ្នឹងចូលទៅដល់ក្នុងផ្ទះរបស់ពួកគេហើយហើយគេដើរចូលមកហ្នឹងគេកំពុងតែរៀបចំអីវ៉ាន់ហ៎ហេកំពុងតែរៀបសុកសុកណាគឺតួស្រីរបស់យើងគឺខូចហើយចង់ឲ្យតួប្រុសរបស់យើងគឺថាថ្ពាល់គេមួយដែលពេលហ្នឹងដែរតួប្រុសបាននិយាយថាអឺយ៉ាប៉ាម៉ាក់គេមកខាយក៏ប៉ុន្តែនិយាយបំផុតពីមកដល់តួស្រីរបស់យើងនិងតួប្រុសរបស់យើងនេះគឺរត់ថើបតែចៃដល់ឯប៉ាម៉ាក់របស់ពួកគេក៏បានដើរចូលមកដល់ហើយធ្វើឲ្យពួកគេគឺភ័យខ្លាំងហើយគេក៏បានរត់ពួននៅគៀនឡាំងហ្នឹងទៅដែលប៉ាម៉ាក់របស់គាត់មកដល់ហ្នឹងក៏បានសួររកពីហ្នឹងថាបាត់ទៅណាដែលពួកគាត់ក៏បានរៀបចំឲ្យបានទៀតហ៎ដែលលើកឡើងទៅមួយហ្នឹងក៏ឃើញថាពីហ្នឹងគឺកំពុងតែពួននៅក្រោមឡាំងហ្នឹងតែធ្វើឲ្យពួកគាត់គឺឆ្ងល់ហ្មងថាពីហ្នឹងគឺកំពុងតែធ្វើស្អីហើយទៅប្រុសរបស់យើងក៏បានរៀបរាប់ទៅដែលថាគឺគេកំពុងតែជួយតួស្រីយើងតទៅនោះពួកគេក៏បាននាំគ្នាមកដើរលេងតែពេលហ្នឹងដែរខ្សែស្បែកជើងរបស់តួស្រីយើងគឺរបបទៅដល់គ្នាហើយតួប្រុសរបស់យើងក៏បានអោនទៅចងខ្សែស្បែកជើងអោយអូយ sweet ទៀតហើយតែអោនហើយណាគេក៏បានរងើបឡើងតែងើបឡើងអត់កើតទៅដល់គ្នាគេក៏បានលុតជង្គង់វិញហើយគេក៏បានយកប្រអប់ទូចមួយមកបើកឲ្យតួស្រីមើលដែលនៅក្នុងនោះគឺចិញ្ចៀនអ្នកទាំងអស់គ្នាដែលតួប្រុសយើងក៏បាននិយាយថាអូនអាចភ្ជាប់ពាក្យជាមួយនឹងបងម្ដងទៀតបានអត់បងដឹងថាចិញ្ចៀននេះមើលទៅគឺរៀងចាស់បន្តិចក៏ប៉ុន្តែបងសន្យាថានៅថ្ងៃណាមួយបងនឹងប្រកោចិញ្ចៀនដ៏ពិតប្រាកដមួយសម្រាប់អូនគឺពេលនេះគឺបងមិនអាចចាំបន្តទៀតបាននោះទេដូច្នេះហើយតើអូនព្រមភ្ជាប់ពាក្យជាមួយនឹងបងម្ដងទៀតអត់តែទោះស្រីយើងលើហើយគឺមានរឿងអីដែលអត់ព្រមទាំងអស់គ្នាមកគេស្រឡាញ់គ្នាចង់អីហើយហ្នឹងហើយទោះស្រីរបស់យើងក៏យល់ព្រមហើយទោះប្រុសរបស់យើងក៏បានបំពាក់ចិញ្ចៀនឲ្យទោះស្រីអើយអ្នកទាំងអស់គ្នាពេលបញ្ចប់នេះធ្វើឲ្យ admin នេះគឺសម្ដែងទាំងសើចហើយឡើងជាប់មាត់និយាយឡើងជាប់មាត់និយាយអត់ឆ្លងជើងហើយ admin សុំសរសើរអ្នកនិពន្ធគឺនិពន្ធអាបខ្លាំងមែនតើខ្ញុំឲ្យឲ្យមេដៃមួយមែនម្ដងអូននឹកឃើញអស់គ្នាសូម្បីតែ admin គ្រាន់ជាអ្នកសម្ដែងឡើងរំភើបប៉ុណ្ណាជួយច្រឡំតែទួស្រីទួរំភើបទាំងណាទៅ។ អូរយៈពេលជាយូរលោកណាស់មកហើយពួកគេក៏បានមកនៅជាមួយនឹងគ្នាដែរពេលហ្នឹងតួស្រីរបស់យើងក៏បាននិយាយទៅដែរថាតើបងគិតថានៅផ្ទះរបស់បងនេះគឺមានភាពកក់ក្ដៅអត់តែតួប្រុសយើងនៅអញ្ចឹងហាគេក៏បានមកទៅកាន់តួស្រីគឺចាប់តួទៅកាន់តួស្រីភ្លាមៗមកដល់អ្នកគ្នាដែរគេក៏បាននិយាយថាតើអូននិយាយថាម៉េចថាជាផ្ទះរបស់បងមែនទេនេះគឺជាផ្ទះរបស់ពួកយើងអូស្រីយើងឃើញយើងគេរៀងអៀនដែរគេហៅងើបចេញតែតួប្រុសយើងគឺអត់តួស្រីយើងងើបទេហើយតួប្រុសយើងក៏និយាយថាតើថ្ងៃនេះយើងមិនចាំបាច់ទៅសាលារៀនទេត្រូវអត់ហើយតួស្រីយើងក៏បានញើបហើយពេលហ្នឹងដែរពួកគេក៏យើងមិនដឹងទេព្រោះថាស្រីរឿងបានបញ្ជាក់ផងអូឆ្ងាយអ្នកទាំងអស់គ្នាគឺវិភាគខ្លួនឯងទៅព្រោះថា admin ក៏អត់ដឹងដែរតែសំខាន់ណាស់ភាគនេះគឺកំសត់ admin ដែរ admin ខំធ្វើទាំងភ្លៀងលាន់លើសំឡេងទុងទាំងទុងទាំងឡើងពេញហ្នឹងហើយអូឆ្ងាយនៅពេលដែលមើលរឿងសម្ដែងរបស់ admin ណាលើសំឡេងទឹកភ្លៀងអីអ្នកទាំងអស់គ្នាកុំខឹង admin ដែរព្រោះថា admin គឺបញ្ញាធ្វើបញ្ចប់ហើយអ្នកទាំងអស់គ្នាតទៅពេលកន្លងផុតទៅរឿងដែលល្អមើលហើយទូរស័ព្ទរបស់យើងក៏ត្រូវបានបញ្ចប់ការសិក្សារបស់គេហើយដែលពួកគេគឺមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើដែលពួកគេក៏បានទៅនាំគ្នាថតរូបរំបន្ទាប់មកក៏ជួបជាមួយនឹងទូប្រុសរបស់យើងដែលទូប្រុសយើងមកហ្នឹងក៏បានផ្ដល់កម្លាំងចិត្តឲ្យទូស្រីយើងហើយគេក៏បានថតគ្នានៅកណ្ដាលមកគេតែម្ដងដល់អ្នកគ្នាដែលហ្នឹងក៏បានថតជាប់នៅកាមេរ៉ារបស់សិស្សៗនៅទីហ្នឹងដែរនៅខ្លះពួកគេគឺអៀនណាអាភរិយាគឺ sweet ទាំងអស់មក admin ក៏បានកាត់ចោលទេអឺតោះប៉ុណ្ណឹងពួកគេក៏បានត្រឡប់មកផ្ទះវិញហើយដែលទូស្រីបើកមើលទៅកណ្ដុររបស់គេហ្នឹងក៏ឃើញថារូបដែលទូស្រីបានគូកាលពីមុនហើយពួកគេក៏បាននឹកឃើញនៅអនុស្សាវរីយ៍របស់ពួកគេមកវិញទាំងអស់តែពេលហ្នឹងដែរអ្វីដែលគួរឲ្យអំភើខ្លាំងជាងគេគឺតួប្រុសរបស់យើងក៏បានទាញចិញ្ចៀនមួយនឹងភ្លឺស្វាយមកអ្នកទាំងអស់គ្នានេះគឺចិញ្ចៀនពិតប្រាកដរបស់ពួកគេហើយហើយតួប្រុសរបស់យើងក៏បាននិយាយថាទិញស៊ីអានេះគឺជាការសន្យារបស់បងបងធ្វើវាបានដែរហើយតួស្រីយើងគឺខូចហើយចាប់តួប្រុសយើងគឺយកមកថើបតែម្ដងអើយស្វីតទេអូនៅថ្ងៃបន្ទាប់បាទតួប្រុសរបស់យើងនិងតួស្រីហើយជាមួយនឹងគូទីទីរបស់យើងក៏បានទៅជួបជាមួយនឹងគ្រូរបស់គេដែរគេគឺតែណែនាំឲ្យថាពួកគេក៏ចិត្តរៀបការអញ្ចឹងណាដែលធ្វើឲ្យគ្រូរបស់គេក៏អំភើបដែរតមកពួកគេក៏បានសួរសុខទុក្ខគ្រូរបស់គេហើយពួកគេក៏បាននាំគ្នាត្រឡប់ទៅវិញទៅអមណែតួប្រុសយើងនៅពេលនេះគឺគេកំពុងតែជោគជ័យខ្លាំងណាស់មិនត្រឹមតែជោគជ័យរឿងការងារសំបីស្នេហាក៏គេជោគជ័យដែរអូយដល់ការងារហើយពួកគេក៏បាននាំគ្នាមកសាលារៀនដើម្បីរំលឹកអនុស្សាវរីយ៍របស់ពួកគេឡើងវិញហ៎ដែលអនុស្សាវរីយ៍របស់ពួកគេនៅសាលារៀនហ្នឹងគឺច្រើនខ្លាំងមែនទែនតែម្ដងតែធ្វើឲ្យពួកគេមកណាគឺសប្បាយចិត្តខ្លាំងណាស់ណាទាំងអស់គ្នាមើលឡើងមានសុភមង្គលតែម្ដងប្តីប្រពន្ធគេនេះនិយាយទៅគឺពួកគេនឹកឃើញអំពីអនុស្សាវរីយ៍ដែលពួកគេបាននៅរៀនជាមួយគ្នាលេងជាមួយគ្នាហើយអនុស្សាវរីយ៍របស់ពួកគេគឺជ្រាលជ្រៅខ្លាំងមែនទែនគឺមិនអាចបំភ្លេចបាននោះទេមិនថាអ្នកទាំងអស់គ្នាឬក៏តួអង្គឯកនៅក្នុងរឿងទេសូម្បីតែ admin ឯងក៏មានអនុស្សាវរីយ៍ជាច្រើនជាមួយនឹងមិត្តភក្តិរបស់ admin ហើយគឺវាលក្ខណៈថាវាដិតដាមដល់យើងណាដូច្នេះហើយគឺយើងមិនអាចបំភ្លេចបានទេយើងនៅតែរងចាំចងចាំនៅអំពើល្អជាមួយនឹងមិត្តភក្តិរបស់យើងនៅពេលដែលយើងលេងជាមួយនឹងមិត្តភក្តិរបស់យើងថាសូម្បីតែរឿងបន្តិចបន្តួចឬក៏ច្រើនយ៉ាងណានោះទេឬក៏នាំគ្នាជួបគ្នានិយាយដើមគ្រូឬក៏ស៊ីត្រាវគេដតីហ្នឹងគឺជាអនុស្សាវរីយ៍របស់ពួកយើងទាំងអស់គ្នាដូចជា admin ចឹងណាអូឆ្នេះហាមិនថាតួអង្គឯងនៅក្នុងរឿងទេគឺសុទ្ធតែមានអនុស្សាវរីយ៍ល្អៗជាមួយនឹងគ្នាជាមួយនឹងមិត្តភក្តិរបស់គេព្រមទាំងអ្នកទាំងអស់គ្នាដូចគ្នាផងដែរមិនចាំឲ្យមើលឲ្យច្រើនទេមើលតែស្នាមញញឹមរបស់តួអង្គឯងស្រីយើងទៅគឺដូចស្ទាញញឹមរបស់ admin បកកអ្នកទាំងអស់គ្នាអញ្ចឹងអឺខែអ្នកទាំងអស់គ្នារឿងអាកំមកកប់ស្នេហ៍របស់យើងនៅពេលនេះគឺឈានដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាដែលតួអង្គឯងរបស់យើងគឺបញ្ចប់ដោយ happy ending ហ្នឹងហើយអ្នកទាំងអស់គ្នាហើយ admin ក៏អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ admin តាំងពីភាគ1រហូតដល់ភាគបញ្ចប់ admin គឺអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺតែងតែគាំទ្រលើ channel របស់ admin ហ្នឹងហើយអ្នកទាំងអស់គ្នាហើយជាចុងក្រោយ admin សូមអរគុណអ្នកទាំងអស់គ្នាធំធំក៏ប៉ុន្តែ admin សូមអ្នកទាំងអស់គ្នារឿងមួយនៅពេលដែលរឿងនេះបញ្ចប់ហើយសូមបន្តគាំទ្រលើ channel របស់ admin ផងណាព្រោះថា admin ណានឹងព្យាយាមរករឿងណាដែលល្អល្អមើលជូនទៅកាន់អ្នកទាំងអស់គ្នាហើយកុំភ្លេចតាមដានរឿងបន្តរបស់ admin ផងណាOK អរគុណច្រើនអ្នកទាំងអស់គ្នាbye bye អញ្ញង។